អើយមីអូនហើយគូប្រវេប្របាក់មែនហ្នឹងណា មានសួរ អើជំរាបសួរមីអូន ចា ងាប់ហើយមីអូនមីអូនមានទាំងពីរអដេញណែទឹកអប់ឡាប្រឡងទេមីអូន ចាលោកគ្រូព្រោះអីធ្វើខ្លួនឲ្យក្អូបជានិច្ចចាលោកគ្រូព្រោះចូលចិត្តកណោតកូននឹងចូលចិត្តតាលោកគ្រូ ហួចបាញ់ហ្នឹងអត់មានពុលមានអីទេអ្នកមានផ្ទៃពោះអញ្ចឹងគេពុលទឹកអប់ហ៎មីអូន ខ្ញុំឆ្ងល់ដែរលោកគ្រូនេះខុសតែខ្ញុំមួយកូនកណោតមួយហ្នឹងដូចថាវាអត់ពុលលោកគ្រូ អូ វាអត់មានធំក្លិនជាអេអោក្អួតអីចឹងណា ហួយមីអូនកូននេះអាយុប៉ុន្មាន អូកូននេះមកខួបលោកគ្រូចិត្តមកខួបហើយ ព្រោះនេះបានខែទៀត អានេះប្រហែល4 5ខែហ្នឹងណាលោកគ្រូ មកខួបហើយអានោះ4 5ខែទៀត ចា អូយមីអូនហួយពោះអត់មានទុកតនេខ្លះហើយមីអូនហ៎ លោកគ្រូ អូយមីអូន ទុកតនេមើលតែខ្ញុំនឹងស្អីលោកគ្រូ គេចោលពោះចង់និយាយគេចោលពោះ អូ ខ្លះ ចោលពោះ អូយមីអូនឯងអត់មានចោលខ្លះទៅអញ្ចឹងហ្មងមីអូន អាហ្នឹងមិនមែនមកពីខ្ញុំទេមកពីប្តីខ្ញុំមកលោកគ្រូ មកពីប្តីហ៎ ចា អូ ហើយឥឡូវហ្នឹង ដាច់អត់បានទេណោះ អត់បានលោកគ្រូវាចង់ដូចគ្នាអញ្ចឹង ព្រោះឥឡូវមកទៅមកមានការអី ឥឡូវនេះខ្ញុំវាមានចម្ងល់ចង់សួរលោកគ្រូថាអញ្ចេះចង់សួរលោកគ្រូវិជាកំណើត និយាយកណ្ណើតហ៎ ចា ព្រោះឥឡូវប្រហែលហើយសរុបបានប្រហែលហើយមីអូន 5នាក់ហើយលោកគ្រូ 5នាក់ហ៎ ចា ហើយមីអូនអាយុប្រហែលបាន5អី ខ្ញុំនេះវាទៅ20ហ្នឹង អូយមីអូនហើយមីអូនចង់ខ្លាចយើងឆ្កែយើងឆ្មាទៀតហ៎ ហើយលោកគ្រូអញមិន អូមែនទេចង់និយាយយើងវាកូនកូនញឹកហ៎មីអូន និយាយកូនញឹកយ៉ាងមកព្រោះថាដូចឆ្កែឆ្មាមើលខ្ញុំនឹងសัตว์ ណែនោះនៅផ្ទះនោះ3នាក់ទៀត នៅផ្ទះនោះ3អានេះ2ទៀតណាលោកគ្រូចា គាត់បានធ្វើសវត្តកណើតអីឲ្យគ្នានៅនេះមីទូចនេះ អូនិយាយពីរឿងជីវិតកំណើតកូនខ្ញុំ4នាក់ហ្នឹងមិនទាន់មានទាំងអស់ ហើយមិនបានមីអូនឯងមិនយកធ្វើសវត្តកណើតអាហ្នឹងតែកើតប្រហែលថ្ងៃគេយកទៅធ្វើហ៎មីអូន កើតតែមិនលោកគ្រូបើកើតមួយប៉កមកឪវារត់ទៅបាត់ប៉កមួយរត់ទៅបាត់ ចាំប្តីយកទៅធ្វើឲ្យអញ្ចឹងហ៎ ចា រួចអូអញ្ចឹងឪវាផ្សេងគ្នាទាំងអស់ 4នាក់ហ្នឹងផ្សេងគ្នាទាំងអស់មួយទៀតក៏ផ្សេងគ្នាដែរ អូយមីអូននេះឆ្វាក់ លោកគ្រូស្វាមិន ឆ្វាក់នេះទៅរបៀបមនុស្សគេហៅថាមានមុនស្នេហ៍ ចានិយាយដូចលោកគ្រូនេះបានត្រូវនិយាយមុនស្នេហ៍មិនលោកគ្រូបើធ្វើខ្លួនរហូតអញ្ចឹង អូយមិនបានពីមួយទៅមួយមិនមីអូនវាមិន វាមិនត្រូវណាលោកគ្រូបានមុនទៅវាក្មេងជាងយើងវាធ្វើបាបទៅវារត់ចោលយើងហើយបាទទី2នោះវាងាប់ លោកមីអូនឯងចរិតវាលំបាកលំបិនដែរទេដឹងហ៎បានគេចេះរត់ចោលមីអូនបើយើងត្រឹមត្រូវគេចេះចង់មួយនឹងមួយហ៎មីអូន ប្រហែលអញ្ចឹងទៅពីដំបងនោះយើងវាខ្លាំងដែរអញ្ចឹងក៏តែកេះគេអញ្ចឹងណា ថាយើងវាមិនសូវគ្រប់ដែរ ទៅគ្រូមិនលោកគ្រូ អូយចង់និយាយថាយើងហ្នឹងរបៀបថាយើងបំពេញបំណងគេវាមិនសូវគ្រប់ អញ្ចឹងហ៎ ដល់មនុស្សប្រុសតែវាគ្រប់វាមិនទៅណាចោលទេមីអូនអើយ លោកគ្រូទៅ អឺតែឥឡូវមិនបាច់ចង់ពជាកំណើតដែរ ចាចង់ អូនមីអូនចង់ពជាកំណើតតាមរបៀបអីលេបថ្នាំឬក៏ចង់បែបម៉េច ហីមកវិញមិនដឹងมันមកជួបលោកគ្រូហ្នឹងអញ្ចឹងអញ្ចឹងលោកគ្រូប្តីខ្ញុំគាត់ផ្ដាំមកថាឲ្យទិញថ្នាំឲ្យគាត់ហ្នឹងណា ថ្នាំអីមីអូន ថ្នាំដួលលើប្រាន ថ្នាំអីគេ ថ្នាំដួលលើប្រាន ដួលលើប្រាន ចា ដួលទាំងចំហហ្មងមីអូនអើយ ប្រហែលទាំងចំហទេដឹង អូយមីអូនមីអូនឯងបែបភាសាដួលលើប្រានមួយប្តីញឹកពេកហីបាត់វាខូចញឹកអញ្ចឹង អត់ទេគាត់ផ្ញើឲ្យចេញ អញ្ចឹងហ៎ ចាលោកគ្រូមានទេ ដួលលើប្រាន ដួលលើប្រាណ អូយមីអូនមានតែដួលលីប្រានដួលលើប្រានអត់មានទេមីអូន មានតែដូរីប្រាន ដូលីប្រានមីអូន អញ្ចឹងហើយប្រហែលដូរីប្រាននឹងដឹង អូយលោកគ្រូខ្ញុំអាសាដួលពេកអញ្ចឹងទៅវាចិត្តតែទិញជាប់មាត់ណាលោកគ្រូ អូ ណា មីអូនមកពីផ្ទះមកដួលតាមផ្លូវ ដួលតាមផ្លូវ ទៅចេញដូរទៅចេញដួលវិញហ៎មីអូន ចាអូលោកគ្រូមកមុខទៀតលោកគ្រូនិយាយไปថាដាច់ខាតហ្មងប្តីខ្ញុំស្រែកពីចង្ងាយហ្មងអត់ត្រូវផ្លិចទេឆ្នាំហ្នឹង ថ្នាំអីមីអូន អឺឆ្នាំបៅកុំភ្លេច ហីមីអូនមានថ្នាំបៅកុំភ្លេចមកពីណាមីអូនច្រឡំទេមីអូនឯងមកពីផ្ទះមកច្រឡំហ្នឹងណា អត់ទេប្តីខ្ញុំប្រាប់ច្បាស់ណាស់បៅកុំភ្លេច ខៃលោកប្តីមីអូនឯងវានេះមីអូនឯងបៅមីអូនឯងកុំភ្លេចអីទេអី ហីលោកគ្រូទៅឯណាណៃទៀតអត់ឃើញទេ វាដែលមានឈ្មោះថ្នាំហ្នឹងមានបេកុំភ្លេចមានបេកុំភ្លេច អូប្រហែលអាហ្នឹងឯងដឹងលោកគ្រូ មីអូនឯងទៅថែមបៅ ខ្ញុំនិយាយសូវច្បាស់ហើយណាមួយដាតខ្ញុំធំកើតពីពោះម៉ែមកខ្ញុំនិយាយអត់ច្បាស់ទេដាតធំគីឡូអត់តាន់ អូនឯងមិនយកកបិតជាវាខ្លះទៅវាទូចត្មង ហ៎ហ្នឹងជាកវត្តទេលោកគ្រូ ជាបានតាមអូន ចាំមើលទៅផ្ទះរកជាលោកគ្រូសំឲ្យ3មុខហ្នឹងមក ហ្នឹងហើយចាំទៅផ្សំនៅក្រៅមីអូននៅមុខអស់ធរៈណាមី អ អូន រគុណលោកគ្រូណាអរគុណច្រើនណាជំរាបលាណាលោកគ្រូ ណាប្រឡងទេ អត់ជា មីអូន នៅចាលោកគ្រូអញ្ចឹងជំរាបលាលោកគ្រូណា អឺសុខសប្បាយមីអូន ចា អើយ ចាចាអូយ មីអូននេះប៉ាកែតែហ្មងហ្នឹងសង្ស័យវាអាសាបៅកុំភ្លេចដូចឆ្នាំវាទិញហ្នឹងក៏មិនដឹង